បាទសួស្តីបងប្អូនថ្ងៃនេះយើងតមេរៀនយើងទៀតយើងដល់មេរៀនទី2ហើយសប្តាហ៍មុនបងបានជួបជាមួយនឹងខ្ញុំហើយហើយជាមួយនឹងមេរៀនទី1របស់យើងបាទឥឡូវយើងចូលមេរៀនទី2បាទចូលទាំងអស់គ្នាអានេះជាមេរៀនចាស់របស់យើងណាបាទឥឡូវយើងចូលទៅមេរៀនទី2យកហ្មងអូសំតោះហួសបាទឥឡូវយើងចូលមេរៀនទី2របស់យើងនៅក្នុងមេរៀនទី2របស់យើងនេះគឺមានចំនួន5បាទមានចំនួន5បាទមេរៀនទី1មេរៀនទី2មេរៀនទី3មេរៀនទី4មេរៀនទី5បាទចំណុចចំណុចទាំង5ហ្នឹងគឺនៅក្នុងមេរៀនទី2របស់យើងបាទហើយចំណុចទី1គឺគេដាក់ថាកំណត់និងគូសសម្គាល់នៅទីតាំងនិងសម្ភារៈបរិក្ខារដែលយោងតាមប្លង់បណ្ដាញចរន្តចូលក្នុងគេហដ្ឋានអញ្ចឹងបែរថាមុននឹងយើងធ្វើការដំឡើងចរន្តមេចូលក្នុងគេហដ្ឋានឬក៏ទូចែកចាយនៅក្នុងគេហដ្ឋានរបស់យើងគឺយើងត្រូវដឹងប្លង់សិនបាទបងត្រូវចេះមើលប្លង់បងត្រូវចេះកំណត់ប្លង់ថាតើប្លង់ហ្នឹងគឺដាក់កន្លែងណាឧបករណ៍របស់យើងដាក់កន្លែងណាអីកន្លែងណាគឺយើងមើលកន្លែងហ្នឹងបាទអាហ្នឹងណាហើយចាំលោកគ្រូលម្អិតនៅខាងក្រោយទៀត slide ក្រោយទៀតប៉ុន្តែអានេះវាជា main goal បន្តមកទៀតចំណុចទី2ចំណុចទី2របស់យើងមកឲ្យកំណត់និងគូសញ្ញាសម្គាល់ទីតាំងនិងទិសដៅដើម្បីបង្កប់បំពង់ទុយោ PVC ខ្សែភ្លើងឬក៏ GAN អញ្ចឹងមកថាដល់ពេលដែលយើងដឹងថាឧបករណ៍របស់យើងនៅកន្លែងណាហើយគឺយើងត្រូវការដឹងមួយទៀតគឺបំពក់បង្កប់បំពង់ទុយោ PVC នៅក្នុងបេតុងហើយនឹងបង្កប់ GAN នៅក្នុងជាងតើយើងបង្កប់កន្លែងណាដើម្បីឲ្យត្រូវទីតាំងនិងសម្ភារៈរបស់យើងដែលយើងត្រូវដំឡើងអាហ្នឹងណាឧទាហរណ៍ថាកង្ហារបស់យើងត្រូវដាក់កន្លែងហ្នឹងតែស្រាប់តែបងឯងអត់ដឹងដល់ពេលអញ្ចឹងទៅយើងអត់ដឹងថាយើងត្រូវដាក់កំពង់ទុយោ PVC ឬក៏ GAN យើងនៅកន្លែងណាដើម្បីឲ្យវារត់មកងាយស្រួលចូលដល់បរិក្ខាររបស់យើងអាហ្នឹងគឺយើងត្រូវដឹងណាបាទបន្តមកទៀតចូលចំណុចទី3ហៅថាយើងកាត់និងដាប់បេតុងនិងដាប់ផ្ទៃបេតុងបាយអដែលចាំបាច់ដើម្បីបង្កប់ទុយោជ័រអញ្ចឹងនៅពេលដែលយើងដឹងកន្លែងដាក់សម្ភារៈនៅពេលដែលយើងដឹងកន្លែងប្រកបទុយោ PVC ឬក៏ GAN យើងហើយគឺយើងត្រូវចេះកាត់បាទបងត្រូវចេះកាត់អញ្ចឹងដើម្បីប្រកបទុយោ PVC ហ្នឹងហើយនៅពេលដែលយើងកាត់ហើយគឺយើងត្រូវការបុកយកផ្ទៃបាយអបេតុងនឹងចេញដើម្បីឲ្យមានចន្លោះបាទដើម្បីឲ្យមានចន្លោះដើម្បីយើងដាក់ទុយោ PVC ឬក៏ GAN ចូលទៅក្នុងហ្នឹងហើយអាចន្លោះហ្នឹងឧទាហរណ៍យើងដាក់ទុយោ PVC យើងទុយោ21វាតូចទេតែដល់ពេលដែលយើងអត់បានដឹងគឺយើងទៅកាត់ធំដល់ពេលដែលយើងទៅកាត់ធំវាធ្វើឲ្យចន្លោះបេតុងដែលធំហ្នឹងធ្វើឲ្យយើងពិបាកបិទវិញហើយវាធ្វើឲ្យខូចសោភណភាពអាហ្នឹងណាបាទអញ្ចឹងយើងត្រូវដឹងពីមាត្រដ្ឋាននិងទំហំនិងឧបករណ៍ប្រើប្រាស់តើយើងត្រូវប្រើឧបករណ៍អីគេខ្លះហើយយើងកាត់មកឲ្យត្រូវតាមគោលការណ៍និងនីតិនីតិវិធីរបស់ការងារបាទអាហ្នឹងណាបាទបន្តមកទៀតចំណុចទី4បាទយើងជ្រើសរើសនិងរៀបចំនិងដំឡើងបំពង់ទុយោរត់ខ្សែភ្លើងឲ្យចំកន្លែងដែលបានកំណត់ឡើងឲ្យបានល្អមាំនិងអនុលោមទៅតាមបទបញ្ញត្តិអកូដអគ្គិសនីនិងកន្លែងការងារអញ្ចឹងបានន័យថានៅពេលដែលយើងដឹងហើយគឺយើងត្រូវជ្រើសចេះជ្រើសរើសរៀបចំទៀតឧទាហរណ៍កន្លែងខ្លះយើងមិនអាចដាក់ទុយោ PVC បានទេបាទគឺយើងត្រូវការមានកែងមានទេយើងដាក់កែងដាក់ទេដាក់ដមីហើយនៅតែអត់ត្រូវទៀតអញ្ចឹងគឺយើងត្រូវចេះជ្រើសរើសសម្ភារៈយកមកដាក់នៅកន្លែងហ្នឹងឲ្យវាត្រូវតាមគោលការណ៍ហើយនឹងកន្លែងការងារហើយនឹងសំខាន់បំផុតគឺឧបសគ្គដែលយើងត្រូវជួបហ្នឹងអញ្ចឹងយើងត្រូវចេះបត់បែនគេថា flexible អាហ្នឹងណាបាទយើងត្រូវចេះបត់បែនបាទហើយការងារយើងត្រូវឲ្យមួយទៀតយើងត្រូវចេះរៀបចំសម្ភារៈឲ្យត្រូវតាមការងារអាហ្នឹងណាបាទបន្តមកទៀតចំណុចទី5ចំណុចទី5បានថាបណ្ដែតបំពង់សម្រាប់រត់ខ្សែភ្លើងត្រង់ចំណុចជាក់លាក់ដោយបិទកាវដើម្បីធ្វើឲ្យមុខដំណនោះមាំល្អអញ្ចឹងបែរថាទុយោរបស់យើងឧទាហរណ៍ថាយើងរត់ចាប់ជាមួយនឹង slab បាទយើងចាប់ជាមួយ slab យើងប្រើទុយោ PVC បាទទុយោ PVC ខ្សែភ្លើងរបស់យើងគឺទុយោពណ៌សបាទនៅមេរៀនមុនលោកគ្រូបានប្រាប់អូនហើយអស់ហើយបាទទុយោ PVC ពណ៌សបាទអាហ្នឹងវាធន់នឹងកម្ដៅបាទនៅពេលដែលយើងយកមកប្រើជាមួយអគ្គិសនីធន់នឹងកម្ដៅហើយ PVC ពណ៌ខៀវអាហ្នឹងគឺសម្រាប់ទុយោទឹកអតយោទឹកគឺវាធន់ជាមួយនឹងសម្ពាធវាអត់ធន់ជាមួយនឹងកម្ដៅណាបងប្អូនឲ្យទាន់ណាបាទអញ្ចឹងរាល់ពេលទុយោរបស់យើងឧទាហរណ៍ថាទីតាំងយើងឆ្ងាយសម្ភារៈបរិក្ខារយើងឆ្ងាយគឺយើងត្រូវការដាក់ទុយោយើងវែងដើម្បីរត់ខ្សែភ្លើងទៅបាទអញ្ចឹងខ្សែភ្លើងទុយោរបស់យើងគឺត្រូវការតឲ្យមានដំណតត្រូវការកែងត្រូវការបត់ត្រូវការដាក់ដមីអីចឹងណាដាក់តេដាក់អីចឹងទៅគឺយើងត្រូវការលោកគ្រូឧទាហរណ៍ថានេះដូចជាទុយោចឹងឃើញទេយើងយើងយើងតវាគឺយើងត្រូវការដាក់កាវផ្ស៊ីមុខដំណវាឲ្យឲ្យជាប់ហ្នឹងណា។ បាទពីព្រោះការពារឧទាហរណ៍យើងទាញខ្សែទាញអីឧទាហរណ៍ថាអឺវាវាយើងប្រើប្រាស់យូរវាត្រូវការវាមានអឺរងើអីចឹងលក្ខណៈមេកានិកអីមួយវាអាចធ្វើឲ្យទុយោនោះរបូតហើយខ្សែភ្លើងអញ្ចឹងក៏អាចចេញមកតាមនឹងដែរអញ្ចឹងរាល់ដំណមួយមួយគឺយើងត្រូវការដាក់កាវឲ្យជាប់ហើយនឹងមានកញ្ចាប់ចាប់វាឲ្យជាប់រឹងមាំទៅកន្លែងការងារដែលគេកំណត់បាទអាហ្នឹងណាបាទអញ្ចឹងចំណុចទី5គឺយើងចប់យើងចប់អាហ្នឹងណាអញ្ចឹងໝែថានៅក្នុងមេរៀនទី2នេះគឺយើងមាន5ចំណុចដែលយើងត្រូវសិក្សាអានេះណាបាទឥឡូវកុំកុំបងអង្គយូរយើងចូលសាច់មេរៀនរបស់យើងចំណុចទី1របស់យើងតែម្ដងបាទតោះយើងចូលមេរៀនរបស់យើងបាទចំណុចទី1របស់យើងគឺកំណត់និងគូសសំណាសម្គាល់ទីតាំងនិងសម្ភារៈបរិក្ខារអគ្គិសនីអញ្ចឹងចំណុចទី1នេះគេដាក់ថាអានប្លង់ដំឡើងអានប្លង់ដំឡើងអញ្ចឹងប្លង់របស់យើងគឺមានច្រើនប្រភេទបាទមានប្លង់មេមានប្លង់ដំឡើងមានប្លង់អាស៊ីទិកមានប្លង់អីចឹងខាងសំណង់គេគេដឹងច្រើនណាស់អាហ្នឹងរឿងប្លង់ហ្នឹងប៉ុន្តែយើងអគ្គិសនីគឺមានតែប្លង់ដំឡើងទេអាហ្នឹងណាបាទប្លង់ដំឡើងវាវាអាម៉េចអញ្ចឹងគ្រូលើកឧទាហរណ៍មកគឺដាក់ឲ្យបងអូនមើលថាប្លង់ដំឡើងគឺវាអញ្ចឹងហ៎បាទអញ្ចឹងប្លង់ដំឡើងគឺយើងមានឧទាហរណ៍ថាបន្ទប់របស់យើងគឺវាមានបែងចែកទៅជាគេហៅថា feeder នៅក្នុងប្លង់ហ្នឹងបាទមួយ feeder មានបន្ទប់ដេកមានបន្ទប់ទទួលភ្ញៀវមានបន្ទប់ទឹកមានបន្ទប់អីផ្សេងច្រើនទៀតអញ្ចឹងទៅបាទហើយនៅក្នុងបន្ទប់មួយមួយហ្នឹងគឺគេមានបរិក្ខារដែលគេត្រូវបំពាក់នៅក្នុងបន្ទប់ហ្នឹងហើយអញ្ចឹងគឺយើងត្រូវចេះមើលប្លង់ដំឡើងហ្នឹងហើយថាតើបន្ទប់មួយណាគេប្រើអំពូលប្រមាណគ្រាប់គេប្រើបរិក្ខារស្អីគេខ្លះអាហ្នឹងណាបាទគេប្រើកង្ហាឬក៏គេប្រើព្រីកុងតាក់អីចឹងអីមានច្រើនផ្សេងទៀតបាទអញ្ចឹងនៅក្នុងប្លង់ដំឡើងហ្នឹងគឺមានហើយដូចអានេះចឹងបាទអានេះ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 មិនឃើញទេអានេះតុកនេះឃើញទេគេដាក់តុកអញ្ចឹងគឺមានអំពូលអានេះសញ្ញាអំពូលឃើញទេអំពូលអានេះកុងតាក់បាទសញ្ញានេះកុងតាក់អាសញ្ញានេះបើសិនជាយើងមើលអត់ច្បាស់ទេគឺយើងមានគេហៅថាដូចបញ្ជីអក្សរកាត់នៅក្នុងប្លង់គឺមានឈ្មោះបញ្ជីអក្សរកាត់បាទបញ្ជីអក្សរកាត់នៃប្លង់ដំឡើងរបស់យើងគឺវាមាននៅកន្លែងនេះអញ្ចឹងឧទាហរណ៍សញ្ញាមូលហើយមានសញ្ញាមានជើង4គេដាក់មកថាស្អីគេអញ្ចឹងណាបាទអានេះគេដាក់ថា lighting បាទអំពូលបំភ្លឺបន្តមកទៀតមានអាសញ្ញាមូលអញ្ចឹងហើយវាដាក់ថា RCLT អញ្ចឹងទៅវាដាក់ថាអំពូលអីផ្សេងទៀតអញ្ចឹងមកបាទអាហ្នឹងគឺបើយើងមិនច្បាស់នៅក្នុងប្លង់ដំឡើងនេះទេថាឧបករណ៍ស្អីគេគឺយើងមកមើលបាទបញ្ជាអក្សរកាត់នេះបាទអាហ្នឹងដូច name plan របស់វាអញ្ចឹងណាបាទហ្នឹងដូច name plan របស់វាអញ្ចឹងដូចគេដាក់ថានេះនេះអាលក្ខណៈថាដូចសញ្ញាឧទានដូចសញ្ញាសួរប្រច្រាស់ហ្នឹងអានេះគេដាក់ថា switch switch បានតែកុងតាក់បាទអញ្ចឹងបើកន្លែងអាសញ្ញាអាសញ្ញាសួរនៅកន្លែងណាអាកន្លែងហ្នឹងឯងគឺសញ្ញាកុងតាក់អាហ្នឹងណាបាទយើងត្រូវចេះមើលអញ្ចឹងចុះឧទាហរណ៍ថាកុងតាក់គេត្រូវដាក់ក្បែរទ្វារស្រាប់តែយើងអត់ចេះមើលអាប្លង់ដំឡើងថាយកកុងតាក់ទៅដាក់ក្បែរអញ្ចឹងវាខុសបាទដល់ពេលវាខុសអញ្ចឹងទៅយើងខុសគោលការណ៍ការងារហើយអាហ្នឹងណាបាទអញ្ចឹងគឺយើងអ្នកអគ្គិសនីសំខាន់បំផុតត្រូវចេះមើលប្លង់ដំឡើងហ្នឹងអំពូលដាក់ថងណាកុងតាក់ដាក់ថងណាបន្តមកទៀតយើងដំណើរការកាត់បុកហើយដាក់ប្រកបតយោ PVC ប្រកបហ្គេនហើយបៀកបោកវិញឲ្យស្អាតបាទអាហ្នឹងណាបាទតន់ណាកន្លែងហ្នឹងណាបាទអូនតន់ណាបាទនឹងប្លង់ដំឡើងរបស់យើងគឺវាមានអញ្ចឹងតមកទៀតយើងចូលទៅចំណុចតទៅទៀតបាទចំណុចទី2ចំណុចទី2គេដាក់ថាកំណត់ទីតាំងបរិក្ខារកំណត់ទីតាំងបរិក្ខារឧទាហរណ៍ថាគ្រូលើកដាក់មកឲ្យអញ្ចឹងហ្មងចុះណាឲ្យវាស្រួលយល់ឲ្យបងស្រួលយល់ថាកំណត់ទីតាំងបរិក្ខារគេកំណត់អ្ម៉េចលោកគ្រូលើកយកតែកង្ហានេះមួយយកមកទេប៉ុន្តែអំពូលឧបករណ៍អីផ្សេងទៀតក៏វាដូចគ្នាអញ្ចឹងដែរអាហ្នឹងណាបាទអញ្ចឹងកង្ហារបស់យើងជាទូទៅគឺយើងដាក់ចំកណ្ដាលបន្ទប់អាកង្ហាធំរបស់យើងហ្នឹងណាបាទអាហ្នឹងណាបាទអញ្ចឹងនៅពេលដែលយើងដាក់កង្ហាហ្នឹងគឺយើងត្រូវគិតហើយតើមុនបើសិនជាយើងដាក់កង្ហាតើកង្ហាហ្នឹងដាក់មិនបានជាប់គឺយើងត្រូវការអឺប្រកបដែកតាំងពីជាមួយនឹងខាងសំណង់គាត់ចាក់បេតុងជាមួយ slab ហ្នឹងម្លេះដើម្បីអីឲ្យយើងដាក់កង្ហាហ្នឹងឲ្យវាជាប់ពីព្រោះកង្ហានេះចលនាមេកានិករបស់វារង្វិលខ្លាំងអញ្ចឹងបើសិនជាអាកន្លែងភ្ជាប់នេះល្មមល្មមគឺអត់អាចទប់ជាមួយនឹងកម្លាំងមេកានិករបស់កង្ហាហ្នឹងបានទេបន្តមកទៀតយើងត្រូវដឹងថាបើកង្ហាហ្នឹងនៅកណ្ដាលបន្ទប់តើយើងត្រូវអូសខ្សែនេះអូសខ្សែពីកុងតាក់មកដល់កង្ហានេះតើយើងត្រូវអូសតាមណាយើងត្រូវប្រើអីគេដើម្បីឲ្យវាដល់កង្ហាហ្នឹងវាប្រើប្រាស់បាទ អញ្ចឹងយើងត្រូវដឹងថាកម្ពស់កុងតាក់នេះតើកម្ពស់ប្រមាណទៀតមិនសុំទោសច្រឡំកម្ពស់កុងតាក់បាទកម្ពស់ remote កង្ហានេះបាទឥឡូវយើងត្រូវបញ្ជាវាហ្នឹងណាបាទកាលីបរបស់វាត្រូវមូលលេខ1លេខ2លេខ3លេខ4លេខ5ហ្នឹងណាបាទកម្ពស់វាប្រមាណទៀតអាហ្នឹងណាយើងត្រូវដាក់អញ្ចឹងទៀតបន្តមកទៀតយើងត្រូវកាត់អញ្ចឹងនេះដើម្បីដាក់បង្កប់ទៅយក PVC ឬក៏ GAN ដើម្បីយើងរត់ខ្សែឲ្យដល់កង្ហាអាហ្នឹងហើយបែរថាកំណត់ទីតាំងបរិក្ខារដូចគ្នាអញ្ចឹងដែរអំពូលក៏អញ្ចឹងដែរឧទាហរណ៍ថានៅក្នុងបន្ទប់របស់យើងមានអំពូលនៅកន្លែងនេះមានអំពូលនៅកន្លែងនេះអញ្ចឹងគឺយើងត្រូវគិតឲ្យកុងតាក់យើងដាក់កន្លែងណាខ្សែដែលយើងត្រូវរត់ចូលទៅអំពូលដើម្បីប្រើប្រាស់នៅកន្លែងណាបាទហ្នឹងគឺយើងត្រូវរត់អញ្ចឹងអាហ្នឹងណាតោះណាបងប្អូនបាទឥឡូវយើងទៅចំណុចមួយទៀតយើងចូលដល់ជំហានទី2បាទមិញជំហានទី1មាន2ចំណុចយើងចូលដល់ជំហានទី2បាទជំហានទី2បានថាកំណត់និងគូសសញ្ញាសម្គាល់ទីតាំងនិងទិសដៅដើម្បីបំពង់លោហៈចូលចំណុចទី1ថាកំណត់និងគូសសម្គាល់ទីតាំងនិងទិសដៅដើម្បីបំពង់លោហៈក្រោយពីកំណត់ទីតាំងសម្ភារៈបរិក្ខាររួចរាល់ហើយយើងត្រូវមានតម្រុយដើម្បីយើងដាក់បំពង់លោហៈអាបំពង់លោហៈនេះបានន័យថានៅក្នុងការប្រកបនៅក្នុងជាងបណ្ដាញប្រកបរបស់យើងគឺការប្រើប្រាស់របស់យើងគឺមានច្រើនឧបករណ៍ដែលយើងត្រូវប្រើប្រាស់មានតយោ PVC បាទតយោពណ៌សក៏យើងយកមកប្រកបក្នុងជាងដើម្បីរត់ខ្សែបាន GAN អូនស្គាល់ហើយ GAN តុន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 ដូចពោះវៀនជ្រូកហ្នឹងអាហ្នឹងក៏យើងយកមកដើម្បីប្រកបនៅក្នុងជាងដើម្បីយើងរត់ខ្សែបន្តមកទៀតទីបយើងប្រើ EMT បាទបំពង់លោហៈហ្នឹងហើយបាទអាបំពង់លោហៈហ្នឹងគឺ EMT ទីបបាទយើងយកមកដើម្បីប្រកបក្នុងជាងឬក៏យើងរត់នៅចាប់ជាប់ជាមួយនឹង slab ដើម្បីឲ្យយើងរត់ខ្សែអាហ្នឹងក៏យើងប្រើដែរតែគ្រាន់ថា EMT ភាគច្រើនបណ្ដាញប្រកបបណ្ដាញបកាបដែតរបស់យើងគឺមិនសូវជាប្រើប្រាស់ប្រហែលទេដោយសារអី EMT វាមានតម្លៃថ្លៃហើយការងារ process ការងារគឺយើងត្រូវការរយៈពេលយូរបាទរយៈពេលយូរដើម្បីអីងាយវា EMT គឺវាពិបាកដំឡើងហ្នឹងណាហើយមួយទៀតអ្វីដែលសំខាន់គឺយើងត្រូវចំណាយថវិកាច្រើនដើម្បីយើងទិញយកមកបាទអាហ្នឹងណាបាទប៉ុន្តែដូចគ្នាអញ្ចឹងដែរឃើញទេបាទ EMT ភាគច្រើនគឺគេអត់សូវប្រកបប៉ុន្មានទេបណ្ដាញ EMT ភាគច្រើនគឺគេបដែតបាទភាគច្រើនគឺគេបដែតសុំទោសឈូស្អីគេនេះអញ្ចឹងលោកគ្រូយកឧទាហរណ៍មកឃើញទេបាទយកឧទាហរណ៍មកឲ្យយើងអញ្ចឹងឧទាហរណ៍ថាយើងរត់ពីលើចុះមកក្រោមឬក៏រត់ពីក្រោមឡើងទៅលើរត់ពីឆ្វេងទៅស្ដាំក៏ដោយគឺយើងត្រូវធ្វើយ៉ាងណាដាក់ឲ្យត្រង់អញ្ចឹងនៅពេលដែលយើងភាសាសាមញ្ញនៅក្នុងការដ្ឋានគឺភាគច្រើនយើងនិយាយយើងហៅថាត្រាស់សេយើងហៅត្រាស់សេបាទអាត្រាស់សេហ្នឹងហើយគេហៅថាកំណត់និងគូសសម្គាល់ទីតាំងអាហ្នឹងហើយឬក៏តម្រុយនេះអាតម្រុយនេះអញ្ចឹងបានថាគេយើងកំណត់ឲ្យហើយឲ្យវាត្រង់ស្អាតឲ្យវាមើលទៅមានសោភ័ណភាពត្រូវតាមគោលការណ៍បច្ចេកទេសនិងលក្ខខណ្ឌរបស់កូដអគ្គិសនីបាទអាហ្នឹងចឹងដំបូងគឺយើងត្រូវមានប្រយោលបាទប្រយោលណានេះអានេះដុំដែកអានេះខ្សែនៅពេលដែលយើងមានប្រយោលហើយវាមិនត្រង់យើងគូសតម្រុយវាបន្តមកទៀតយើងដាក់តយោ EMT ឬក៏ GAN ឬក៏បំពង់តយោ PVC របស់យើងដាក់ឲ្យវាត្រូវជាមួយតម្រុយដែលយើងបានដាក់ទុកបាទអាហ្នឹងណាបាទអាហ្នឹងតន់ណាបងប្អូនទាំងអស់គ្នាចំណុចមួយហ្នឹងយើងចូលចំណុចទី2បាទយើងចូលជំហានទី3ជំហានទី3កាត់និងដាប់ផ្ទៃបាយអបាទអ្នកអគ្គិសនីត្រៀមចិត្តត្រៀមកាយជិះមិនផុតទេគឺរឿងកាត់រឿងដាប់ហ្នឹងហើយហេតុអីបានត្រូវដាប់ត្រូវកាត់ពីព្រោះអីបណ្ដាញរបស់យើងគឺបែងចែកចេញជា2បណ្ដាញប្រកបនិងបណ្ដាញបណ្ដែតប្រព័ន្ធភ្លឺរបស់យើងណាបាទរត់ខ្សែមេចូលក្នុងផ្ទះចូលក្នុងអីហ្នឹងបាទបើសិនជាយើងបណ្ដែតយើងអត់ត្រូវការកាត់អញ្ចឹងឬក៏បុកផ្ទៃបាយអហ្នឹងទេតែប្រសិនបើយើងបង្កប់គឺយើងចាំបាច់បំផុតគឺយើងត្រូវបុកផ្ទៃបាយអចេញយើងប្រកប GAN ឬក៏បំពង់ទៅយក PVC ដើម្បីយើងរត់ខ្សែអាហ្នឹងណាបាទអញ្ចឹងចំណុចទី1គេថាប្រើប្រាស់ម៉ូទ័រកាត់បាទដើម្បីយើងបុកផ្ទៃបាយអហ្នឹងបានគឺយើងត្រូវការកាត់ហើយហេតុអីសំណួរសួរថាចុះមិនបុកយកហ្មងទៅចាំបាច់កាត់ធ្វើអីបាទយើងបុកបានតែគ្រាន់ថាវាធ្វើឲ្យផ្ទៃជញ្ជាំងឬក៏បេតុងរបស់យើងគឺវាបែក ផ្សេងអ្វីដែលយើងអត់ចង់បានអាហ្នឹងណាបាទបើសិនជាយើងអត់អាហ្នឹងបាទយើងអត់មានតម្រុយយើងអត់មានការគូសការវាសទេដល់ពេលដែលយើងបុកហ្នឹងវាធ្វើឲ្យបែកបេតុងផ្សេងទៀតដែលយើងអត់ចង់ឲ្យវាបែកវាទៅជាបែកវិញអញ្ចឹងអាហ្នឹងពិបាកវាធ្វើឲ្យភាគច្រើនខាងសំណង់និងអគ្គិសនីឆ្លោះគ្នាទៅរឿងហ្នឹងបាទសំណង់គេធ្វើស្អាតអគ្គិសនីយើងចូលទៅបុករបស់គេខ្ទេចអាហ្នឹងណាបាទប៉ុន្តែធ្វើម៉េចអាហ្នឹងការងារគឺយើងត្រូវតែប្រកបអញ្ចឹងប៉ុន្តែយើងអគ្គិសនីយើងបោកបៀកឲ្យស្អាតឲ្យគេវិញមកវាអស់បញ្ហាហើយបាទអញ្ចឹងមុននឹងយើងបុកបានគឺយើងត្រូវចេះប្រើប្រាស់ម៉ូទ័រកាត់នេះលោកគ្រូលើកយករូបម៉ូទ័រមកឲ្យហ្មងវាមាន4ចំណុចដែលបងត្រូវដឹងត្រូវយល់អានេះរូបរបស់ម៉ូទ័រកាត់បាទរូបវាគឺអញ្ចឹងបាទម៉ូទ័រកាត់របស់យើងគឺមានច្រើនទំហំបាទមានម៉ូទ័រកាត់តូចអញ្ចឹងទៅសម្រាប់យើងកាត់ការ៉ូកាត់អីអញ្ចឹងទៅបាទអាហ្នឹងបើយើងយកកាត់អញ្ចឹងវាអត់សូវជាធន់ប្រហែលទេឧទាហរណ៍យើងបេតុងរបស់យើងហ្នឹងវារឹងវាតឹងខ្លាំងពេកវាអាចធ្វើឲ្យម៉ូទ័រយើងប្រើអត់បានយូរគុណភាពវាអាចធ្វើឲ្យម៉ូទ័រឆាប់ឆេះបាទអាហ្នឹងណាឆាប់ខូចអាហ្នឹងបើវិសាបច្ចេកទេសយើងឆ្លងរបំរបស់វាណាបាទអញ្ចឹងអានេះរូបសន្តានរបស់ម៉ូទ័ររបស់យើងទាំងមូលបន្តមកទៀតចំណុចទី2នេះអូនស្គាល់ទេអានេះភាគច្រើនជាងអគ្គិសនីមួយចំនួនតែងតែខឹងជាមួយនឹងនេះអាគម្របនេះអាហ្នឹងគឺជាឧបករណ៍ការពារសុវត្ថិភាព safety អាហ្នឹងណាព្រោះអីគេដាក់ជាមួយម៉ូទ័រអាហ្នឹងគឺវាការពារផ្លែម៉ូទ័រហើយផ្លែម៉ូទ័រហ្នឹងការពារអីការពារផ្លែម៉ូទ័របែកមែនការពារយើងជាអ្នកប្រើនេះឧទាហរណ៍ផ្លែម៉ូទ័របែកអ្នកណាអ្នកគ្រោះថ្នាក់យើងអ្នកប្រើវាហ្នឹងអ្នកគ្រោះថ្នាក់អញ្ចឹងត្រូវការអានេះអាគម្របការពារផ្លែហ្នឹងអាហ្នឹងណាបាទបន្តមកទៀតយើងត្រូវដឹងអានេះគឺជាប្រដាប់មូលបាទខ្ចៅមូលផ្លែម៉ូទ័រដើម្បីភ្ជាប់ជាមួយនឹងម៉ូទ័របាទអញ្ចឹងគឺយើងត្រូវចេះមូលវាឲ្យជាប់មាំល្អជាប់ជាមួយនឹងម៉ូទ័រដើម្បីឧទាហរណ៍យើងដំណើរការកាត់កុំឲ្យវារបូតឬក៏វាបែកផ្លែវាអីទៅបានអាមួយនេះទប់នេះអាគម្របផ្លែទប់អត់ឲ្យគ្រោះថ្នាក់មកយើងទេអាហ្នឹងណាបាទបន្តមកទៀតនេះគឺជារូបផ្លែម៉ូទ័រកាត់បាទផ្លែម៉ូទ័រកាត់នេះគឺផ្លែម៉ូទ័រកាត់បេតុងឬក៏ផ្លែម៉ូទ័រកាត់ការ៉ូមិនមែនផ្លែកាត់ឈើណាផ្លែនេះបាទផ្លែកាត់ឈើផ្សេងបាទអញ្ចឹងអានេះផ្លែកាត់បេតុងឬក៏ផ្លែកាត់ការ៉ូបាទវាមានរូបវាអញ្ចឹងបាទរូបវាអញ្ចឹងអាហ្នឹងណាបាទបន្តមកទៀតគេដាក់រូបឲ្យនេះបាទម៉ូទ័រកាត់រូបទី2អឺគម្របការពារនេះអាគម្របការពារប៉ុន្តែភាគច្រើនគឺយើងដោះចេញអត់ខ្ញុំអត់ដឹងថាយ៉ាងណាដែរអត់ដឹងថាមូលហេតុអីបានយើងចូលចិត្តដោះអាហ្នឹងចេញពីព្រោះអីអាហ្នឹងគឺវាការពារអញ្ចឹងបើសិនដល់ពេលដែលប្អូនទៅបំពេញការងារនៅការដ្ឋានឬក៏នៅក្នុងកន្លែងក្រុមហ៊ុនការងារណាមួយលោកគ្រូផ្ដាំហើយផ្ដាំទៀតកុំដោះអានេះចេញអីពីព្រោះអីអាហ្នឹងវាមានសារៈសំខាន់ណាស់អាគម្របការពារហ្នឹងណាអាហ្នឹងការពារផ្លែម៉ូទ័របាទការពារផ្លែម៉ូទ័រការពារពេលផ្លែម៉ូទ័របែកកុំឲ្យវាខ្ទាតមកចំយើងកុំឲ្យគ្រោះថ្នាក់អាហ្នឹងណាបាទបន្តមកទៀតបងយល់ណាម៉ូទ័រកាត់យកមកធ្វើអីគឺយកមកកាត់បេតុងនិងកាត់អញ្ចាំងបាទឥឡូវយើងតទៀតបាទនេះរបៀបកាត់ផ្ទៃបាយអបើមិនចេះទេលោកគ្រូដាក់រូបឲ្យមើលទៀតបាទគេកាត់ធ្វើម៉េចបាទកាត់ផ្ទៃបាយអអញ្ចឹងមុននឹងយើងកាត់គឺយើងត្រូវមានតម្រុយឯងឃើញទេអាតម្រុយលោកគ្រូថាមានប្រយោលមានអីគឺដាក់ទៅយក PVC ដាក់ហ្គេនដាក់កុងតាក់ដាក់អីកន្លែងណាហ្នឹងគឺយើងត្រូវមានតម្រុយហើយស្រេចហើយអញ្ចឹងតម្រុយគឺគេគូសអញ្ចឹងគេគូសអញ្ចឹងនៅពេលដែលគេគូសហើយយើងយកម៉ូទ័រទៅកាត់ឲ្យចំកន្លែងដែលគេគូសហ្នឹងមិនមែនគេគូសកន្លែងហ្នឹងដល់ពេលកាត់មកកាត់កន្លែងនេះទេណាបាទដល់ពេលកាត់ខុសអញ្ចឹងកុងតាក់ដាក់ខុសដែរអញ្ចឹងទៅយក PVC យើងហ្គេនយើងដាក់ក៏វាខុសដែរអញ្ចឹងដាក់ឲ្យវាចំហើយដំណើរការកាត់ពេលដែលបងអូនកាន់ម៉ូទ័របាទកុំខ្លាចបាទឧទាហរណ៍ថាអានេះ remote slide នេះលោកគ្រូនិយាយថាឧទាហរណ៍ម៉ូទ័រចុះអញ្ចឹងនៅពេលដែលបងអូនកាន់ដំណើរការកាន់វាគឺយើងយកដៃស្ដាំកាន់ឲ្យមាំបាទណាពាក្យថាមាំមាំមកកាន់ឲ្យជាប់នៅពេលដែលយើងកាន់ជាប់អញ្ចឹងហើយយើងកាន់កាត់គឺយើងអូសពីលើចុះមកក្រោមយើងកុំអូសពីក្រោមឡើងទៅលើគឺវាពិបាកទប់ចំហអញ្ចឹងយើងអូសពីលើចុះមកក្រោមហើយនៅពេលដែលយើងអូសខ្ញុំឧទាហរណ៍ថានេះម៉ូទ័រចុះណាបាទអញ្ចឹងគឺយើងអូសមកគឺយើងដាក់ឲ្យត្រង់យើងកុំអ្នកខ្លះពេលដែលកាត់ភាគច្រើនខ្លាចហុយអញ្ចឹងសុំចិត្តផ្អៀងខ្លួនឲ្យអូសចេះលក្ខណៈដូចរំអញ្ចឹងណានៅពេលដែលយើងផ្អៀងខ្លួនឲ្យអូសចេះវាធ្វើឲ្យកាច់ផ្លែម៉ូទ័ររបស់យើងគឺអាចបែកផ្លែម៉ូទ័រអញ្ចឹងធ្វើឲ្យយើងគ្រោះថ្នាក់នៅពេលកន្លែងហ្នឹងហើយបាទហ្នឹងណាបាទអញ្ចឹងនៅពេលដែលយើងកាន់ម៉ូទ័រគឺយើងកាន់ឲ្យជាប់បាទហើយអូសពីលើចុះមកក្រោមឲ្យត្រង់ជាមួយនឹងតម្រុយដែលយើងបានដៅហើយហ្នឹងបាទយើងកាត់អញ្ចឹង ឃើញយើងកាត់ទេបន្ទាប់មកយើងកាត់មកឃើញវាមានឆ្នូតសងខាងអញ្ចឹងយើងត្រូវបុកអាផ្ទៃបាយអហ្នឹងបុកផ្ទៃបាយអហ្នឹងចេញហើយដាក់ទៅយក PVC ឬក៏ GAN ចូលទៅក្នុងកន្លែងហ្នឹងបាទអាហ្នឹងណាបាទតន់ឥឡូវយើងចូលចំណុចបន្តទៀតនេះចំណុចទី3គឺយើងត្រូវការដាប់ផ្ទៃបាយអចេញហើយដាប់ចេញទៅលោកគ្រូសួរអញ្ចឹងណាដាប់ចេញទៅដាប់ដាក់ GAN ឬក៏ទៅយក PVC បើមិនដាប់ទេដាក់ចូលមិនកើតព្រោះបណ្ដាញយើងបណ្ដាញប្រកបអញ្ចឹងគឺយើងដាប់ផ្ទៃបាយអបាទរបៀបដាប់គឺយើងមានច្រើនប្រភេទកាលពីជំនាន់មុនយើងអត់ទាន់មានម៉ូទ័រយើងអត់ទាន់មានអីចឹងទៅហើយការដ្ឋានហ្នឹងវាឆ្ងាយអត់មានភ្លើងប្រើប្រាស់យើងត្រូវការដែកដាប់បាទត្រូវការដែកដាប់និងញញួរតែអាហ្នឹងវាជាអាហ្នឹងវាយូរលង់ណាស់មកហើយបាទអាហ្នឹងវាយូរលង់ណាស់មកហើយកាលពីជំនាន់មុនប្រើអញ្ចឹងមែនបាទកាលជំនាន់ខ្ញុំទំតាចូលរៀនដំបូងទៅធ្វើការឲ្យគេអញ្ចឹងណាបាទអាហ្នឹងយូរហើយ4 10ឆ្នាំហើយគឺប្រើនេះបាទដាប់តម្រាំតាបានមកប្រហោងមកប្រហោងមកចន្លោះនេះហើមមកឲ្យដៃបាទមានដាប់អាញូណាដាប់តែដៃខ្លួនឯងបាទអាហ្នឹងណាអញ្ចឹងលោកគ្រូក៏ចង់បង្ហាញថារបៀបដាប់កាលពីជំនាន់មុនគឺគេប្រើដែកដាប់និងញញួរដើម្បីដាប់ផ្ទៃបាយអចេញតែសម័យបច្ចុប្បន្ននៅការដ្ឋានមួយមួយគឺមានចរន្តអគ្គិសនីបាទមានបណ្ដាញអគ្គិសនីដើម្បីឲ្យយើងប្រើប្រាស់ម៉ូទ័រនិងប្រើប្រាស់អីចឹងទៅគឺយើងត្រូវការមានម៉ូទ័របុកបាទម៉ូទ័រស្វានបុកបាទអាម៉ូទ័រស្វានបុកហ្នឹងគឺយើងត្រូវការប្រើប្រាស់វាដើម្បីបុកផ្ទៃបាយអនេះនេះនេះយើងកាត់ហើយអានេះកុងតាក់ណាហើយវាមិនត្រូវយើងការហត់ខ្សែហត់ទៅយក PVC គឺយើងអញ្ចឹងគឺយើងត្រូវបុកអាហ្នឹងចេញអញ្ចឹងយើងមានម៉ូទ័របុកអាហ្នឹងវាជួយជំនួយកម្លាំងយើងបានច្រើនហើយធ្វើការយើងលឿនជួយពន្លឿនការងាររបស់យើងបានលឿនជាងមុនអាហ្នឹងណាបាទអញ្ចឹងគឺគេបុកទេឃើញទេអនឡាញមើលមើលនេះឃើញគេបុកទេបាទប៉ុន្តែនេះរូបនេះគ្រាន់តែគ្រូលើកយកឧទាហរណ៍យកមកទេអញ្ចឹងយើងចូលការដ្ឋានគឺយើងត្រូវមានស្រោមដៃមានមួកមានម៉ាស់មានវ៉ែនតាស្បែកជើងរបស់យើងគឺត្រូវមានបិជើងក្បាលដៃទៀតប៉ុន្តែកាលនៅរូបនេះវារៀងខុសបច្ចេកទេសទីដែរពាក់បិជើងផ្ទាត់បើគ្រាន់តែអានេះខ្ញុំក៏ចង់បង្ហាញថារបៀបបុកនិងរបៀបកាត់ទេតែនៅពេលដែលបងប្អូនបំពេញការងារគឺត្រូវមានឧបករណ៍ការ uniform បាទ PPE uniform បាទត្រូវមានមួកមានវ៉ែនតាមានស្រោមដៃមានបិជើងក្បាលដែកមានអីច្រើនទៀតបាទដែលតាក់ទងជាមួយនឹងអគ្គិសនីនៅពេលយើងបំពេញការងារឥឡូវតនេះចំណុចមួយហ្នឹងណាបាទហើយយើងចូលតទៀតបាទអានេះដាប់ផ្ទៃបាយអដោយម៉ូទ័រស្វានបាទអាម៉ូទ័រស្វានរបស់យើងនេះម៉ូទ័រស្វានអានេះម៉ូទ័រស្វានអានេះម៉ូទ័របាញ់វិសអានេះបាទអានេះម៉ូទ័របាញ់វិសចន្តែយើងអាចយកអាហ្នឹងយកមកជួយជំនួយយើងបានបើគ្រាន់ថាអ្វីដែលយើងត្រូវប្រើគឺយើងប្រើម៉ូទ័រស្វានបុកបាទអានេះម៉ូទ័រស្វានបាញ់វិសទេបាទឥឡូវយើងចូលជំហានទី4ជំហានទី4បាទជ្រើសរើសរៀបចំនិងដំឡើងបំពង់លោហៈហើយអានេះចំណុចមេរៀនមួយនេះលោកគ្រូលើកយករូបមកបង្ហាញបងប្អូនបែរថាបំពង់ EMT បំពង់ទីបដែកបាទអានេះវាគ្រាន់តែជាសាយរបស់វាបាទបាទនេះសាយរបស់វារហូតទៅដល់4បាទ4នេះតាំងពី1នេះរហូតដល់4នេះសាយរបស់វាអានេះទំហំរបស់វាទំហំរបស់វាអិញមីលីម៉ែត្រអិញមីលីម៉ែត្របាទមីលីម៉ែត្រមីលីម៉ែត្រហើយ fit មានម៉ែត្រទៀតប្រវែងរបស់វាប្រហែលម៉ែត្រប្រហែលម៉ែត្របាទអាហ្នឹងគឺ EMT EMT គឺវាមានច្រើនខ្នាតវាមានច្រើនខ្នាតប៉ុន្តែតម្លៃរបស់វាមានថ្លៃដែរអាហ្នឹងណាបាទឥឡូវយើងតទៀតបាទអានេះឧបករណ៍ជាមួយ EMT ទីហោយើងត្រូវការកែយើងត្រូវការកែងគឺយើងត្រូវប្រើនេះយើងត្រូវការកែងត្រូវការអីចឹងទៅយើងត្រូវការតេត្រូវការដមីអីចឹងទៅគឺយើងត្រូវមានដូចនឹងបំពង់ទីប PVC យើងដែរបាទអានេះឧបករណ៍របស់វាតមកទៀតយើងតទៀតបាទអានេះបែរថាធ្វើដំណលោហៈបាទអាធ្វើដំណលោហៈនេះបែរថាយើងអាចធ្វើវាជាខ្ចៅក៏បានដើម្បីយើងមូលដើម្បីតពីព្រោះអីលោកគ្រូហេតុអីបានលោកគ្រូអត់លើក PVC ឡើងលើកអានេះឡើងដោយសារអានេះវាពិបាកពេលដែលយើងធ្វើដំណវាគឺវាពិបាកវាត្រូវការឧបករណ៍ដើម្បីធ្វើស្នែខ្ចៅដើម្បីយើងមូលក្រូធ្វើស្នែខ្ចៅបាទហើយរបៀបភ្ជាប់បំពង់នឹងទៀតបាទអាហ្នឹងណាបាទនេះនេះភ្ជាប់ចេះមួយទៀតគេអាចផ្សារផ្សារក៏បានដែរតែគាត់ថាវាយូរវែងឆ្ងាយអញ្ចឹងណាយើងចូលតទៀតចំណុចទី4បាទដំឡើងបំពង់លោហៈឲ្យបានត្រឹមត្រូវបាទចំណុចទី1ត្រួតពិនិត្យនិងសម្អាតចង្អូរដែលយើងបានកាប់និងដាប់រួច ប្រកប gain បង្កប់យោ PVC បង្កប់ EMT ក៏ដោយគឺយើងត្រូវការមើលសម្អាតកន្លែងដែលយើងកាត់ហើយហ្នឹងឲ្យស្អាតដើម្បីយើងងាយស្រួលដាក់ឧបករណ៍នឹងចូលទៅកន្លែងដែលយើងកាត់ហើយហ្នឹងហើយយើងងាយស្រួលបៀកផ្ចិតវិញបិទផ្ចិតវិញទី2ដាក់បំពង់លោហៈចូលក្នុងចង្អូរទៅតាមទីតាំងនិងប្រឡោះប្រហោងលោហៈបាទដាក់ចូលទៅឲ្យត្រូវតាមបច្ចេកទេសទីហោជួនកាលអាបំអាអារុនយើងកាច់វាចវាធ្វើឲ្យអានឹងវាចដែរវាអាចធ្វើឲ្យខូចខុសគោលការណ៍បច្ចេកទេសដាក់ស្នៀតខ្ទាស់បំពង់លោហៈឲ្យបានត្រឹមត្រូវរឹងមាំហេតុអីបានត្រូវការដាក់ស្នៀត gain ក៏ដោយទៅយក PVC ក៏ដោយ EMT ក៏ដោយគឺយើងត្រូវការនៅពេលដែលយើងដាក់ចូលឧទាហរណ៍ប្រហោងអញ្ចឹងយើងដាក់ចូលគឺវាអត់ជាប់ទេព្រោះអីចន្លោះដែលយើងកាត់គឺវាធំជាងអ្វីដែលយើងដាក់ចូលអញ្ចឹងយើងត្រូវការសៀតយើងត្រូវការចងឲ្យវាជាប់ដើម្បីយើងងាយស្រួលយកបាយអយកកបោរបស់យើងយកមកបៀកនៅកន្លែងហ្នឹងបើសាទីហោវាអលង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 គឺយើងបៀកចិត្តវាអត់ជាប់ទេវាពិបាកបាទតទៀតនេះហេជំហានទី5បូកផ្ទៃបាយអឲ្យបានល្អចិត្តល្អចំណុចនេះគឺសំខាន់បំផុតបាទចំណុចនេះសំខាន់ណាស់នេះនៅពេលដែលយើងកាត់ហើយដាក់តយោចូលដាក់ហ្គេនចូលគឺយើងត្រូវការយកទឹកយកមកផ្សើមផ្សើមបើសិនជាអនឡាញបៀកយកមកដាក់ទឹកទេអត់ជាប់ទេប្រេះអាហ្នឹងណាបច្ចេកទេសអញ្ចឹងត្រូវការដាក់ទឹកហើយយកផ្ទៃបាយអមកបៀកឲ្យជិតឃើញទេអញ្ចឹងគឺយើងកាត់ហើយគឺយើងត្រូវបិទឲ្យគេមិនមែនយើងកាត់ហើយយើងទុកចំហធ្លុងឲ្យគេណាបាទតទៀតបាទអញ្ចឹងគឺមេរៀនទី2ហ្នឹងគ្រាន់តែឲ្យបងអូនដឹងរបៀបបូកកាត់ផ្ទៃបាយអហ្នឹងឲ្យបានចិត្តល្អហើយយើងដាក់ប្រកបតយោ PVC តយោ EMT ឬក៏ gain របស់យើងឲ្យត្រូវតាមកន្លែងដែលយើងត្រូវចង់ដាក់ឧបករណ៍នឹងបរិខារបស់យើងហើយបន្តមកទៀតយើងចេះអឺដៅចំណុចដែលយើងត្រូវការកាត់បន្តមកទៀតយើងត្រូវចេះកាត់យើងកាត់ហើយគឺយើងត្រូវបុកបុកផ្ទៃបាយអចេញបន្តមកទៀតយើងដាក់ gain ឬក៏ទៅចូល PVC EMT ចូលបន្តមកទៀតបងអូនត្រូវដំណើរការបិទបិទផ្ទៃបាយអឲ្យបានចិត្តល្អឲ្យស្អាតបាទអញ្ចឹងចំណុចមេរៀនទី2នេះគឺចប់តែប៉ុណ្ណឹងហើយយើងជួបគ្នាជាមួយនឹងមេរៀនបន្តទៀត Thank you.